ល្ងាចថ្ងៃអាទិត្យឃើញថាដើមឈើបាទដើមនេះនៅសល់មួយដើមដែរវាមកលុបល្អពេលវាធំទៅអញ្ចឹងក៏ឆ្លៀតយកវាមកដាំនៅកន្លែងចេតិយដើម្បីពេលយើងមកបាំងស្កូលធ្វើបុណ្យម្ដងម្ដងយើងមានមលុបឈើកអញ្ចឹងក៏នាំកូនគ្រួសារចៅកេតមករៀបចំហើយរៀបចំមកដល់ទ្វារហ្នឹងអត់មានសោទៀតតទៅរកអ្នកកាន់សោសិនអញ្ចឹងបងថ្លៃគាត់អ្នកកាន់សោឲ្យគាត់រៀបចំយកសោមកឲ្យបើកទ្វារខ្វះមកមិនដឹងជាទ្វារហ្នឹងរុញចេញឬក៏ទាញចូលទេបងប្អូនអើយដល់ពេលរុញទៅវាមិនទៅក៏អូទាញចេញទេបានចូលបានអញ្ចឹងងគ្នាទាញទ្វារនឹងចេញឡើងមកបាទចេញមកក៏បាទម្នាក់ម្ដាយម្នាក់មួយជើងមានអ្នកកាន់ជោគមានអ្នកកាន់ជីមានអ្នកកាន់ផើងដើមឈើយកទៅដាំនៅក្នុងនៅកន្លែងណាដែលមួយកុំឲ្យវាប៉ះលបងព្រោះយើងដាំនៅវាលស្រែអញ្ចឹងវាអាចប៉ះដល់ស្រែគេហើយអញ្ចឹងកុំឲ្យមកលុបដល់ស្រែគេយើងដាំតែមុំសម្រាប់វាបែកបែកមេសាខាទៅគឺយើងមកលុបគ្នាយើងដែលមកធ្វើបន់ហ្នឹងបានហើយប៉ះស្រែគេកដោកាត់ស្រែគេស្មោកស្រែគេអស់ខូចស្រែគេទៀតអញ្ចឹងយើងធ្វើម៉េចធ្វើឲ្យវាត្រូវទៅតាមទីតាំងអញ្ចឹងណាដាំដើមឈើមិនមែនចេះតែដាំតាមយើងនឹកឃើញថាដាំប្រមាណស្រែទៅចិត្តទេគឺយើងត្រូវដាំហើយយើងត្រូវក្រែងចិត្តអ្នកនៅជុំវិញនឹងផងតខំហ្នឹងគេធ្វើស្រែអត់កើតទេមែនទេបងប្អូនបាទឥឡូវចាប់ផ្ដើមអាកូនតូចខ្ញុំនោះទាញចបឲ្យចបនោះធំជាងមនុស្សទៀតមិនដឹងជាគេកាប់អាម៉េចទេទេឥឡូវក៏ស្រាប់សម្រាប់ថាកូនទី2នេះគេអ្នកកាប់អឺអណ្ដៅវិញម្ដងកាប់បងប្អូនកាប់មិនទៅមុខផងនោះចេះតែចង់កាប់ខ្ញុំក៏អើយឡាបទៅវិញយ៉ាងនេះកាប់ពី3អណ្ដៅដាច់ខ្យល់ងាប់មកអញ្ចឹងហើយក៏កាប់ខ្លួនឯងបាទឥឡូវកាប់រួចហើយយើងក៏ដាក់ជីបាទដាក់ស្លឹកឈើស្លឹកព្រៃនឹងចូលជាជីដើម្បីវាលាស់ល្អខែនេះខែភ្លៀងមែនប៉ុន្តែវាមិនទាន់ភ្លៀងបានល្អច្រើននោះទេអញ្ចឹងក៏ដាក់អឺពេលយើងដាក់ដាំហ្នឹងគឺយើងត្រៀមថាដាក់យ៉ាងម៉េចឲ្យវាសើមយ៉ាងហោចណាស់ក៏បាន3 4ថ្ងៃដែរមុននឹងវាភ្លៀងមុននឹងភ្លៀងធ្លាក់មកដល់អញ្ចឹងខ្លាចវាងាប់អញ្ចឹងក៏ដាក់ស្លឹកឈើផងមានស្រូយទឹកដាក់ស្រូយទឹកឲ្យជោកហើយមានដាក់ទឹកពីលើនឹងទៀតប៉ុន្តែកន្លែងដាក់ទឹកហ្នឹងអត់បានថតជូនបងប្អូនមើលទេបាទគ្រាន់តែទាញដើមឈើហ្នឹងមកពេញអឺដាក់ពេញដៅហ្នឹងឲ្យវាពេញឲ្យវាមើលទៅវាដឹងយើងដឹងថាអូអាចលាស់បានហើយដើមឈើហ្នឹងអញ្ចឹងណាបងប្អូនអញ្ចឹងនៅពេលដែលយើងដាំដើមឈើអឺដាំបើយើងទោះបីជានៅក្នុងខែវស្សាប៉ុន្តែបើសិនជាអាកាសធាតុក្តៅយ៉ាងហ្នឹងដើមឈើណាក៏ទប់ទល់មិនឈ្នះដែរមែនទេអញ្ចឹងក៏ធៀមនេះបាទម្ចាស់ស្រីគាត់ដាក់ដាំហើយហើយអញ្ចឹងដាំរួចហើយក៏ទាញអាជីលឹកឈើនៅសល់ហ្នឹងគ្របវាពីលើដើម្បីកុំឲ្យវាក្តៅហែងក្តៅដល់ហឹសឈើអញ្ចឹងណាបាទបន្ទាប់ពីយើងដាក់លឹកឈើលឹកអីហើយក៏រៀបចំអាកូនអាកូនខ្ញុំនេះរៀបចំអាពីរនាក់នេះខ្ញុំបានកាយទេនេះវាមកលេងតែខ្សាច់ណាបាទអញ្ចឹងអាកូនធំអាកូនធំហ្នឹងគាត់ទៅរកមើលទឹកបាទទឹកហ្នឹងគឺអត់ពិបាកទេព្រោះនៅក្បែរហ្នឹងគឺមានអណ្ដៅមួយប៉ុណ្ណាណីដែរអណ្ដៅដើម្បីយើងកាយយកដីធ្វើឆែកដីណាបាទអញ្ចឹងក៏បានរៀបចំទឹកហ្នឹងយកមកស្រោចឲ្យជោគហឹសវាឲ្យជោគដើមឲ្យជោគអណ្ដៅហ្នឹងផងដែរព្រោះទោះបីជាភ្លៀងក៏ដោយក៏នៅទឹកបាទមិនទាន់ជោគដីធំត្រូវដែរខែនេះចូលខែ6ខែមិថុនាហើយបាទអញ្ចឹងអាធំរបស់ខ្ញុំក៏វាចុះទៅបាទជាមួយទឹកបាទហើយយកមកអ្នកខាងនេះវិញគាត់ក៏កាយដីលុបបងអើយលុបនឹងតាមពិតទៅខ្ញុំអ្នកត្រូវធ្វើខ្លួនឯងប៉ុន្តែដល់សារយើងត្រូវថតវីដេអូអញ្ចឹងទៅក៏សុខចិត្តឲ្យគាត់ធ្វើបន្តិចទៅបងគាត់ធ្វើប៉ុណ្ណឹងរួចញ័រដៃញ័រជើងបាទដើមចង់ដល់ផ្ទះទេបាទហើយធំខ្ញុំយកទឹកមកគឺមានអីស្រោចលើនឹងដើម្បីឲ្យជោគសិនបាទមុននឹងយើងទុកវាចោលមុននឹងយើងដាក់ទឹកតំណក់លើវាគឺយើងត្រូវស្រោចវាឲ្យជោគដើម្បីឲ្យវាមានកម្លាំងក្នុងការលាស់ឫសចាប់ចាប់ឫសទៅនឹងដីអញ្ចឹងបងប្អូនណាបាទបាទអញ្ចឹងការដាំដើមឈើតាមពិតទៅវាមានអីដូចជាមើលទៅដូចជាមិនពិបាកទេប៉ុន្តែបើយើងមិនយកចិត្តទុកដាក់ទៅលើការថែទាំដាក់ជីដាក់អីទេខូចអរគុណជួបគ្នាវីដេអូក្រោយ bye.